ចូលដល់ប្រធានបទរបស់យើងខ្ញុំចង់ឲ្យមានសៀងនិយាយជុំវិញបច្ចុប្បន្នភាពនៃការចាក់វ៉ាក់សាំងរបស់ប្រទេសចិនតើពេលនេះវិវត្តទៅដល់ណាហើយបាទសូមអរគុណសម្រាប់សំណួរលោកគង្គាគិតត្រឹមថ្ងៃទី20ខែមីនានេះប្រទេសចិនបានចាក់វ៉ាក់សាំងប្រជាជនចាក់វ៉ាក់សាំងនឹងចំនួន75លានដុសបាទដែលកើនពី65លានដុសកាលពីជិតមួយសប្តាហ៍មុនគឺថ្ងៃទី14ខែមីនាហើយនេះមានន័យថាមិនដល់មួយសប្តាហ៍ផងចិនបានចាក់វ៉ាក់សាំងរហូតដល់10លានដុសបើគិតជាថ្ងៃវិញមួយថ្ងៃគឺលើស1លានដុសទៀតយ៉ាងណាមិញបើមើលទៅលើតួលេខនេះគឺចំនួនប្រជាជនដែលចាក់វ៉ាក់សាំងរួចរាល់ហ្នឹងអាចនឹងមានតិចតួចព្រោះថាអ្នកខ្លះអាចចាក់បាន2ដុសរួចរាល់ហើយមែនទេទៅលោកគង្គាប្រទេសចិនដែលមានប្រជាជនសរុប 1.4 លានអ្នកហ្នឹងគឺមានអត្រាចាក់វ៉ាក់សាំងទាបខ្លាំងណាស់បើធៀបទៅនឹងបណ្ដាប្រទេសមួយចំនួនទៀតនៅជុំវិញពិភពលោកតួយ៉ាងគិតត្រឹមថ្ងៃទី22ខែមីនាសហរដ្ឋអាមេរិកគឺមានចាក់វ៉ាក់សាំងនឹងសរុប124លានដុសដែលប្រមាណជា 25% នៃប្រជាជនសរុបអ៊ីស្រាអែលចាក់បាន 9.6 លានដុសដែលស្មើនឹង 60% ចាក់ពួកអង់គ្លេសចាក់បាន 29 លានដុសដែលស្មើនឹង 40% បច្ចុប្បន្នប្រទេសចិននឹងបានអនុម័តប្រើប្រាស់ឲ្យវ៉ាក់សាំងជីវតនៅក្នុងស្រុកហ្នឹងគឺមាន5បាទដែលមកមួយហ្នឹងគឺមកពីក្រុមហ៊ុន Sinovac ហើយមួយទៀតគឺមកពីក្រុមហ៊ុន CanSino បាទនឹងវ៉ាក់សាំងចំនួន2គឺមកពីក្រុមហ៊ុនរបស់ក្រុមហ៊ុន Sinopharm ហើយទី5បែបភាពវ៉ាក់សាំងទី5ហ្នឹងគឺទើបតែអនុម័តថ្មីថ្មីទេកាលពីសប្តាហ៍មុនគឺជាអភិវឌ្ឍដោយវិទ្យាស្ថាន Microbiology របស់រាជមន្ត្រីសភាវិទ្យាសាស្ត្ររបស់ប្រទេសចិនបាទលោកមីងសៀងបើយើងនិយាយអំពីចំនួនយើងមើលស្ដាប់ទៅដូចច្រើនយើងស្ដាប់ទៅដូចច្រើនប៉ុន្តែបើនិយាយពីប្រៀបធៀបជាមួយនឹងកម្រិតនៃប្រជាជនចិនវិញយើងឃើញថាតិចបើយើងប្រៀបធៀបទៅបណ្ដាប្រទេសមួយចំនួននៅជុំវិញពិភពលោកតើវាមានបញ្ហាអ្វីបានវាយឺតយ៉ាវនៅក្នុងការចាក់វ៉ាក់សាំងនេះបាទសូមអរគុណជាសំណួរល្អប្រទេសចិនបាទជាប្រទេសដំបូងដែលបានចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងគឺចាប់តាំងពីខែកក្កដាឆ្នាំ2020មកម្លេះបាទហើយមកដល់គិតធំខែកុម្ភៈចាក់បាន40លានដុសហើយមកដល់ខែថ្ងៃទី20ខែមីនានឹងចាក់បាន75លានដុសបាទក្នុងប្រទេសចិនបើតាមខ្ញុំមើលឃើញបញ្ហាដែលយឺតយ៉ាវហ្នឹងគឺមិនមែនដោយសារតែការកង្វះខាតការគ្រប់គ្រងទេគឺដោយសារតែជោគជ័យមានថាការទូរិដាទ្រង់ទ្រីធំរបស់ប្រទេសចិនហ្នឹងត្រូវបានគ្រប់គ្រងនៅជោគជ័យពីសំណាក់អាជ្ញាធរចិនហើយពលរដ្ឋចិនហ្នឹងហាក់មិនសូវអើពើនាំគ្នាទៅចាក់វ៉ាក់សាំងមានថាជោគជ័យក្នុងការគ្រប់គ្រងវាធ្វើឲ្យការយុទ្ធនាការចាក់វ៉ាក់សាំងខ្លាយជារោគគ្រោះទៅវិញបាទបាទក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃសៅរ៍កន្លងទៅមន្ត្រីជាន់ខ្ពស់សុខាភិបាលចិនម្នាក់ហ្នឹងបានអះអាងថាមនុស្សជាច្រើនបាទនៅក្នុងពលរដ្ឋចិនហ្នឹងយល់ខុសថាការចាក់វ៉ាក់សាំងអត់បានការដោយសារតែស្ថានភាពនៅក្នុងប្រទេសរបស់ខ្លួនឯងហ្នឹងត្រូវបានគ្រប់គ្រងដោយជោគជ័យទៅហើយហើយពួកគេយល់ទៀតថាវីរុសហ្នឹងបានទៅឃ្លាតទៅឆ្ងាយពីខ្លួនប្រាណពួកគេគ្រួសារពួកគេសហគមន៍ពួកគេទៅហើយបាទមែនទែនទៅចាប់តាំងពីផ្ទុះ COVID-19 នាចុងឆ្នាំ2019មកប្រទេសចិនរកឃើញករណីឆ្លងសរុបហ្នឹងមកដល់ឥឡូវគឺ90,000ករណីក្នុងនោះអ្នកស្លាប់មានជាង4,600អ្នកបាទហើយម្យ៉ាងទៀតចិនគ្មានរាយការណ៍ករណីឆ្លងក្នុងសហគមន៍ហ្នឹង31ថ្ងៃជាប់គ្នាបាទចុងក្រោយនេះប៉ុន្តែត្រូវបានដាច់ទៅវិញនៅខែថ្ងៃពហុកាលពីសប្តាហ៍មុនបាទហើយករណីឆ្លងជាសហគមន៍ឡើងវិញនេះហើយបង្កជាក្តីបារម្ភពីការយឺតយ៉ាវក្នុងយុទ្ធនាការចាក់វ៉ាក់សាំងក្នុងប្រទេសចិនទន្ទឹមនេះអាចថាជាមូលហេតុមួយទៀតនៃការធ្វើយឺតយ៉ាវនេះគឺថាបរាជ័យរបស់ក្រុមហ៊ុនមានថាយឺតការយឺតយ៉ាវរបស់ក្រុមហ៊ុនផលិតវ៉ាក់សាំងចិនដូចជា Sinopharm Sinovac CanSino អីហ្នឹងក្នុងការបញ្ចេញរបាយការណ៍ទិន្នន័យពិសោធន៍ពីទីពិសោធន៍គ្រប់ជ្រុងជ្រោយក៏ហាក់បង្កជាមន្ទិលសង្ស័យក្នុងចំណោមពលរដ្ឋក៏ដូចជាអ្នកជំនាញវិទ្យាសាស្ត្រពាក់ព័ន្ធនឹងសុវត្ថិភាពនិងប្រសិទ្ធភាពរបស់វ៉ាក់សាំងមូលហេតុមួយទៀតដែលខ្ញុំមើលឃើញគឺថា
ការរដ្ឋបិទក្នុងការប្រើប្រាស់វ៉ាក់សាំងរបស់ក្រុមហ៊ុន Sinovac និង Sinopharm ក៏ពន្យឺតនៅយុទ្ធនាការចាក់វ៉ាក់សាំងនៅក្នុងប្រទេសចិនដែរមែនទេទៅយោងតាមអនុសាសន៍របស់ក្រុមហ៊ុនផ្ទាល់លោកកង្គាវ៉ាក់សាំងទាំងពីរនេះគឺកាន់វ៉ាក់សាំង Sinovac និង Sinopharm ហ្នឹងគឺសម្រាប់តែមនុស្សដែលមានសុខភាពល្អចន្លោះអាយុពី18ទៅ59ឆ្នាំប៉ុណ្ណោះបាទតើរដ្ឋាភិបាលចិនហ្នឹងលោកមីងសៀងតើគាត់មានទិសដៅចាក់វ៉ាក់សាំងបែបណានៅចំពោះមុខបញ្ហាដែលគាត់បានជួបប្រទះនេះទិសដៅក្នុងការចាក់វ៉ាក់សាំងជាបន្តទៀតនេះបាទដើម្បីកុំឲ្យមានការឆ្លងផ្ទុះរីដាឆ្លងធំឬក៏រីដាជាសហគមន៍បន្តទៀតដែលខ្ញុំបានលើកឡើងខាងដើមអញ្ចឹងចិនបានចាប់ផ្ដើមពន្យឺនយុទ្ធនាការចាក់វ៉ាក់សាំងហ្នឹងគឺដូចមួយម្ដងមួយអាទិត្យផងចាក់បានដល់10លានដុល្លារប៉ុន្តែល្បឿននេះក៏នៅតែយឺតដែរបាទប៉ុន្តែបន្ថែមពីហ្នឹងរដ្ឋាភិបាលចិនក៏បានចាប់ផ្ដើមដាក់ចេញទិសដៅចាក់វ៉ាក់សាំងបាទគឺចាក់ឲ្យបាន40%នៃប្រជាជនទាំង 1.4 លានដុល្លារ4000លានអ្នករបស់ខ្លួនបាទគឺត្រឹមខែពាក់កណ្ដាលឆ្នាំ2021នេះប្រហែលជាត្រឹមខែមិថុនាគឺចាក់ឲ្យបាន550លានអ្នកបាទម្ល៉េះហើយយើងឃើញថារដ្ឋាភិបាលចិនហ្នឹងបានទទូចឲ្យប្រជាជនចិនហ្នឹងនាំគ្នាទៅចិញ្ចចាក់វ៉ាក់សាំងដែលរដ្ឋាភិបាលអនុម័តហ្នឹងទាំង5ហ្នឹងបាទយ៉ាងណាមិញមន្ត្រីសុខាភិបាលចិនបានអះអាងទៀតថានៅក្នុងសនសុទ្ធខ្ញុំកាលពីសប្តាហ៍ចុងសប្តាហ៍មុនហ្នឹងគឺបើទោះបីជាចាក់វ៉ាក់សាំងឲ្យមែនប្រជាជនចិនហ្នឹងគឺនៅតែបន្តទទូចឲ្យប្រជាជនចិនហ្នឹងនៅតែបន្តអនុវត្តវិធានការសុខាភិបាលដូចជាពាក់ម៉ាស់រក្សាគម្លាតសុវត្ថិភាពអីជាដើមហ្នឹងចំណែកអ្នកធ្វើដំណើរពីក្រៅប្រទេសដែលចង់មានដំណងចូលក្នុងប្រទេសចិនវិញក៏នៅខ្លាយនៅតែបន្តខ្លាយជាកម្មវត្ថុនៃការវិធានការចាក់តិល័យស័ករបស់របស់ប្រទេសចិនដដែលទោះបីជាចាក់វ៉ាក់សាំងក៏ដោយក្តីយ៉ាងណាមិញរដ្ឋាភិបាលចិនក៏នៅតែពិចារណាថានឹងយកតាមអ្វីដែលហៅថាលិខិតឆ្លងដែនវ៉ាក់សាំងបាទលោកគង្គាលិខិតឆ្លងដែនវ៉ាក់សាំងនឹងមានន័យថាអ្នកដែលចាក់វ៉ាក់សាំងរួចហើយកាន់លិខិតឆ្លងដែនវ៉ាក់សាំងនឹងអាចលែងជាប់នៅក្នុងកម្មវត្ថុនៃការធ្វើចាក់តិល័យស័កនឹងការធ្វើតេស្តរបស់ប្រទេសដែលខ្លួនចូលទៅកាន់នឹងប៉ុន្តែផែនការនឹងគេលើកឡើងមែនប៉ុន្តែវាចោតជាសំណួរមួយដែរបាទតើបើសិនបើលិខិតឆ្លងដែនវ៉ាក់សាំងផ្ដល់សិទ្ធិពិសេសទៅឲ្យអ្នកដែលកាន់វ៉ាក់ទៅឲ្យតែអ្នកចាក់វ៉ាក់សាំងរួចមែនតើវ៉ាក់សាំងណាខ្លះដែលត្រូវរាប់បញ្ចូលយោងតាមការស្រាវជ្រាវរបស់ខ្ញុំអ្នកជំនាញវេជ្ជសាស្ត្រអន្តរជាតិជាច្រើនបានផ្ដល់ជំរើស2បាទទី1គឺគោរពតាមអ្វីដែលគោរពតាមការអនុសាសន៍របស់អង្គការ WHO គឺថាបច្ចុប្បន្នមានតែវ៉ាក់សាំង4ក៏កមុន3ប៉ុណ្ណោះដែលត្រូវបានអនុម័តឲ្យប្រើប្រាស់បន្តគឺមានដូចជាក្រុមហ៊ុនអាមេរិកអាលម៉ង់ Pfizer Biotech ក្រុមហ៊ុនអង់គ្លេស AstraZeneca ដែលសហការជាមួយនឹង Scholar Philly Oxford និងមួយទៀតក្រុមហ៊ុនអាមេរិក Johnson & Johnson បាទជំរើសមួយទៀតគឺទុកឲ្យរដ្ឋជាសមាជិកនៅក្នុងអង្គការសុខភាពពិភពលោកបោះឆ្នោតថាតើវ៉ាក់សាំងបេក្ខភាពវ៉ាក់សាំងមួយណាដែលត្រូវទទួលស្គាល់និងអនុម័តឲ្យប្រើប្រាស់ជាសកលហើយចាត់ទុកបេក្ខភាពវ៉ាក់សាំងណាខ្លះជាវ៉ាក់សាំងស្តង់ដាបាទបាទអរគុណលោកមីងសៀងសំណួរចុងក្រោយខ្ញុំបាទចង់ឲ្យលោកនិយាយអំពីផលិតកម្មវ៉ាក់សាំងរបស់ចិនតើផលិតកម្មនៅក្នុងការផលិតវ៉ាក់សាំងរបស់ចិនហ្នឹងគឺមានលក្ខណៈបែបណាដែរបាទបាទសូមអរគុណសម្រាប់សំណួរលោកដូចខ្ញុំលើកឡើងអញ្ចឹងការគ្រប់គ្រងវ៉ាក់សាំងនៅក្នុងប្រទេសចិនមិនមែនជាបញ្ហាទេគឺក្រុមហ៊ុនទាំង4ទាំង5ដែលខ្ញុំលើកឡើងមិញហ្នឹងគឺមានសមត្ថភាពក្នុងការបំពេញតម្រូវការចាក់វ៉ាក់សាំងនៅក្នុងប្រទេសចិនទាំងស្រុងតែម្ដងនៅក្នុងទូទាំងប្រទេសនិយាយពីការផលិតវ៉ាក់សាំងរបស់ក្រុមហ៊ុនចិនឈានមុខវិញគឺក្រុមហ៊ុន Sinovac អះអាងថាខ្លួនមានសមត្ថភាពផលិតវ៉ាក់សាំងរហូតដល់2000លានដុល្លារក្នុងមួយឆ្នាំចំណែក Sinopharm វិញអាចស្ទុះដល់3000លានដុល្លារចំណែកក្រុមហ៊ុនវ៉ាក់សាំង Cansino ដែលវ៉ាក់សាំងនឹងចាក់តែម្ដងឯងបាទ
គឺខ្លួនហ្នឹងក្រុមហ៊ុនខ្លួនហ្នឹងអះអាងថាអាចមានសមត្ថភាពផលិតរហូតដល់6លានដុសក្នុងឆ្នាំ2021នេះបាទមែនទេទៅលោកគង្គាប្រទេសចិនស្ថិតក្នុងចំណោមប្រទេសដំបូងដំបូងដែលចាប់ផ្ដើមចាក់វ៉ាក់សាំងតាំងពីឆ្នាំមុនមែនប៉ុន្តែរៀងមានភាពយឺតយ៉ាវដូចខ្ញុំបានលើកឡើងពីខាងដើមប៉ុន្តែបើទោះបីជាយឺតយ៉ាវនៅក្នុងស្រុកវ៉ាក់សាំងស៊ីណូវ៉ាក់ចិនប្រមាណជា70លានដុសត្រូវបានចាក់ជូនពលរដ្ឋនៅតាមបណ្ដាប្រទេសនៅជុំវិញពិភពលោកនេះបើតាមប្រសាសន៍របស់ប្រធានក្រុមហ៊ុនស៊ីណូវ៉ាក់របស់ចិនហើយបើគ្មានអីប្រែប្រួលទេកម្ពុជានឹងទទួលបានវ៉ាក់សាំងស៊ីណូវ៉ាក់ 1.5 លានដុសដែលកម្ពុជាទិញពីចិនហ្នឹងនឹងដឹកមកដល់ប្រទេសកម្ពុជានៅថ្ងៃទី26ខែមីនាថ្ងៃសុក្រនេះនេះបើតាមប្រសាសន៍របស់សម្ដេចតេជោយុរ៉ាំត្រីបាទអរគុណលោកមេងសៀងដែលបានបកស្រាយយ៉ាងលម្អិតជុំវិញប្រធានបទនៃភាពយឺតយ៉ាវនៃការចាក់វ៉ាក់សាំងរបស់ប្រទេសចិនក៏ដូចជាលើកឡើងអំពីសង្វាក់ផលិតកម្មរបស់វ៉ាក់សាំងនៃប្រទេសចិនដែលលោកអ្នកបានសិក្សាស្វែងយល់ជាគតិបន្ថែមទូរទស្សនិកជនទាំងអស់ជាទីគោរពនៅក្នុងការផ្សាយផ្ទាល់របស់កម្មវិធី CNC World Today នៅសម្រាប់ថ្ងៃនេះបានដល់ទីបញ្ចប់យើងខ្ញុំទាំងពីរអ្នកសូមអរគុណសូមគោរពលា